ជម្រាបសួរបងប្អូនទាំងអស់គ្នាបាទនៅពេលនេះសូមបង្ហាញជូនអំពីផ្កាមួយប្រភេទដែលខ្ញុំអត់ស្គាល់ដោយសារតែទៅលេងផ្ទះបងប្រុសម្នាក់នៅឯភូមិសាស្ត្រឃុំចောင်းម៉ោងស្រុកទឹកផុសណាឃើញផ្ទះរបស់គាត់នៅជុំវិញហ្នឹងសិតតែដំណាំហើយខ្ញុំបានចាប់អារម្មណ៍ជាងគេបាទគឺផ្កាមួយប្រភេទនេះបិទថាវាមានបន្លាក៏ពិតមែនក៏ប៉ុន្តែទាំងដើមទាំងស្លឹកហើយជាពិសេសផ្ការបស់វានោះគឺស្រស់ស្អាតមែនតើណានិយាយរួមទៅការដាំរុក្ខជាតិនៅជុំវិញផ្ទះរបស់យើង គឺពិតជាមានសារៈសំខាន់មែនទែនព្រោះវាបានជួយលំអគេហដ្ឋានរបស់យើងអញ្ចឹងណាហ្នឹងហើយហើយមិនត្រឹមតែផ្កាទេសូម្បីតែរុក្ខជាតិផ្សេងផ្សេងក៏យើងអាចដាំលំអបានដែរដូចជាដើមស្វាយដើមចេកឬក៏ដើមដូងអីជាដើមណាព្រោះថាការដាំរុក្ខជាតិនៅជុំវិញផ្ទះពិតជាមានសារៈសំខាន់មែនទែនព្រោះវាជួយលំអផ្ទះរបស់យើងឲ្យមានសោភ័ណភាពល្អបាទជួយទប់កម្លាំងខ្យល់បក់អីម្ដងម្កាលអញ្ចឹងណាបាទហើយយើងមកចាប់អារម្មណ៍ជាមួយនឹងផ្កាមួយប្រភេទនេះបាទពេលដែលបានឃើញហើយគឺមានអារម្មណ៍ថាស្រស់ស្រាយសប្បាយចិត្តមែនទែនណាបងប្អូនដោយសារតែវាផ្កាល្អល្អអញ្ចឹងណាបាទសង្ឃឹមថាបងប្អូននឹងមានអារម្មណ៍ល្អដូចខ្ញុំដែរនៅពេលដែលបានឃើញផ្កាបែបនេះអញ្ចឹងណាហ្នឹងហើយហើយយើងចូលរួមដាំដំណាំបានលំអគេអដ្ឋានទាំងអស់គ្នាណាកុំទុកដីតនីចោលព្រោះថាការដាំលំអរុក្ខជាតិលំអគឺតែងតែមានផលប្រយោជន៍ជាច្រើនសម្រាប់គេអដ្ឋានរបស់យើង។